បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលោឡានបាទថ្ងៃនេះខ្ញុំបានមានឡាន Ssangyong 15 កៅអីពណ៌សឆ្នាំ2002បាទ02មួយគ្រឿងទៀតហើយទើបតែកាត់បានពីក្រុមហ៊ុនផ្ទាល់តែម្ដងបានឡានម្ចាស់ដើមបាទដល់នៅផិតភាកស្អាតបាទស្អាតមូលតឹលតែម្ដងបាទឡានអត់បុកអត់ប៉ះអត់កាត់តហើយភាសាគ្រប់បាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែពូមីងលោកយើងលោកយាយលោកតាបាទបងដែលគាត់មានបំណងកំពុងតែស្វែងរកឡានSsangyongឆ្នាំ2002បាទសេរីខ្ពស់ពណ៌ស15កៅអីមួយនេះបាទដើម្បីសម្រួលឲ្យបងកុំឲ្យពិបាកក្នុងការដើររកមើលទិញឡានបងប្អូនអាចតាមដានជាមួយនឹងខ្ញុំបានបាទអញ្ចឹងខ្ញុំនឹង live review ច្បាស់ជូនដល់បងមើលឲ្យហើយអូខេបាទអញ្ចឹងសម្រាប់អ្នកអត់ទាន់បាន Subscribe Channel របស់ខ្ញុំទេទើបតែចូលកាន់ Channel YouTube របស់ខ្ញុំជួយ Subscribe អ្នកមួយមកហើយនឹងសូមចុចសញ្ញាកណ្ដឹងផងបាទធ្វើដូចនេះបងនឹងទទួលបានបាទឡានល្អប្លែករៀងរាល់ថ្ងៃជាមួយនឹងខ្ញុំតែម្ដងណាបាទអូខេតោះយើងមើលទាំងអស់គ្នាបាទឡាននេះលេងឲ្យមកស្អាតបាទបាទស្លាលេខវែងមាន QR code ឲ្យស្រេចភ្នំពេញ 2AE បាទហើយភាសាគ្រប់តែម្ដងបងប្អូនណាបាទហើយភាសាបាទមុនផ្លូវឈៀកបាទមកផ្លេបងប្អូនយកទៅប្រើជិះតាមដងផ្លូវអីគឺមិនភ័យខ្លាចបងប៉ូលីសគាត់ឆែកឆេរទេបាទព្រោះយើងឡានគ្រប់ហើយភាសាគ្រប់ណាដល់ឥឡូវយើងមើលមកជុំសិនបាទឡាននេះក្នុងក្រៅអីស្អាតទាំងអស់បាទឡានមូលចឹងបងប្អូនមិនពិបាកទេបាទឥឡូវខ្ញុំថតពីមកជុំសិនបាទកង់អីនៅថ្មីអូខេបាទឈ្នន់ជន់កាងអីមានហើយអស់លេងហើយអស់ហើយឥឡូវយើងមើលពីខាងក្នុងឡានបាទបាទចំពោះក្នុងឡានវិញមានកម្រាលតាបឡូបាទសិនតិចអត់លេខជើងក្រោមអីបាទអេមកបងប្អូនយកទៅដឹងតែប្រើតែម្ដងបាទឡានតុបតែងហើយមានតុបតាផ្នែកកាយអីណាយកទៅស្អាតសំណុំស៊ីនតែម្ដងណាបងប្អូនបាទចឹងរស់រាន់បងប្អូនពុកម៉ែពូមីងដែលមើលហើយបាទមើលឡាននេះហើយមានចំណាប់អារម្មណ៍បាទផ្លិចមកមើលផ្ទាល់ដើម្បីឲ្យច្បាស់ 100% តែម្ដងអញ្ចឹងឥឡូវមើលជាមួយខ្ញុំតាមរយៈការ live លម្អិត search សិនបាទអូខេបាទឥឡូវក្នុងយើងមើលបានខ្លះហើយខ្ញុំបងថតពីបាតសិនវាបាទកង់ឡានវិញបាទកង់ឡានវិញគឺនៅថ្មី 80-90% តែម្ដងបងប្អូនបាទយ៉ាំស្អាតម៉ាស៊ីនសាច់ដែកអែមណាបងប្អូនខ្ញុំថតចំណុចសំខាន់ឲ្យបងប្អូនមើលបាទច្បាស់អត់បាទមើលជិះបាច់ទៅបាទសាច់ដែកបងប្អូនសំខាន់ឡានយើងមើលសាច់ដែកម៉ាស៊ីនជើងក្រោមបាទមេវានេះស្អាតណាបាទមួយគ្រឿងនេះបងប្អូនមើលណាបាទមេវាស្អាតអត់មានពុកអត់មានអីទេណាបាទស្អាតណាឡាននេះបាទអូខេបាទតុបអីលេងហើយបាទពណ៌អីក៏មើលទៅសំសួនបាទបងប្អូនមកមើលផ្ទាល់គឺដឹងថាពេញចិត្តហើយបាទឡានលេងតុបតែងហើយក្នុងក៏ស្អាតបាទមានឈ្នន់ជន់ជើងអីមកតផ្លេបាទតាមវាអីអីពូកស្បែកពណ៌ក្រហមលេទឹកដោះគោអមជាមួយនឹងខ្នើយកាយសម្រាប់ភ្ញៀវយកទៅបាទជីកវាំងននពណ៌ត្រួយចេកបាទនិយាយទៅក្នុងឡាននេះសម្រាប់បងដែលគាត់មានតម្រូវការយកទៅដឹកភ្ញៀវខ្មែរភ្ញៀវអន្តរជាតិបាទឬក៏យកទៅដឹកជួលឲ្យគេដើម្បីបានចំណូលបាទជួលដាក់រោងចក្រឬក៏ដឹកសិស្សសាលារៀនអីក៏ត្រូវដែរណាជាមួយនឹងឡានស្អាតហើយសេរីខ្ពស់ទៀតបាទ
បាទ02បាទចាត់ទុកថាវាខ្ពស់ហើយសម្រាប់ model 02បាទ Ssangyong វាចាប់ត្រឹម03ហ្នឹងហើយអូខេហើយបងប្អូនកំពុងតែឃើញអញ្ចឹងបាទសាច់ឈាមវាស្រស់បោះស្អាតការតុបតែង design ប៉ុណ្ណឹងតើបងប្អូនមើលទៅចូលភ្នែកមានចំណាប់អារម្មណ៍ដែរឬក៏អត់បាទបើសិនជាបងប្អូនមើលទៅគិតថាចូលភ្នែកស្រឡាញ់ពេញចិត្តជាមួយនឹងតម្លៃដែលខ្ញុំនឹងដាក់នៅខាងក្រោមនៃចំណងជើងវីដេអូលេខទូរស័ព្ទមាន3ប្រព័ន្ធសម្រាប់បងប្អូន call មកតម្លៃថ្លៃថ្នូរខ្ញុំនឹងដាក់នៅក្រោមវីដេអូហ្នឹងហើយបងប្អូនមើលទៅមកមើលផ្ទាល់យើងនឹងអាចចរចាបន្ថែមបន្ថយទៀតបានណាសំខាន់ឥឡូវបងប្អូនមើលពីសម្រស់ផិនភាគសាច់ឈាមឡាននេះសិនតើអាចទទួលយកបានអត់ប៉ុណ្ណឹងតាក់ទងនឹងបាតម៉ាស៊ីនហ្នឹងណាអញ្ចឹងខ្ញុំផ្ដោតទៅលើចំណុចសំខាន់នៃឡានបាទជើងក្រោមបាទមេម៉ាស៊ីនបងប្អូនមើលទៅបាទមើលយឺតមកគឺបងប្អូននៅឃើញច្បាស់ហើយបាទឃើញបាទម៉ាស៊ីននេះខ្ញុំថតបង្ហាញអស់ហើយបាទមេវាអត់មានពុកមានអីទេបងប្អូនណាយកទៅដឹកយកទៅអីត្រូវហើយបាទកង់អីគឺនៅ 4-5 គ្រាប់គឺស្អាតតែម្ដងណាបងប្អូនណាកាងវាជន់មុខជន់ក្រោយអីមានហើយបាទក្នុងអីខ្ញុំថតបង្ហាញអស់ហើយឥឡូវយើងថតពីប្លុកម៉ាស៊ីននៃខេត្តថយទៀតបាទអញ្ចឹងរស់រាន់សម្រាប់បងប្អូននៅទីបណ្ដាខេត្តចិត្តឆ្ងាយក្រុងប្រទេសកម្ពុជាបងប្អូនអាចមើលតាមរយៈការ live ផ្ទាល់បាទឡាន Ssangyong ឆ្នាំ 2002 បាទ02ពណ៌សឡានដែលចេញពីក្រុមហ៊ុនផ្ទាល់ម្ចាស់ដើមអត់បុកអត់ប៉ះអត់កាត់តលទំនាឡានស្អាតជូនបងប្អូនម៉ាស៊ីនអែមអត់លេខអែមសាច់ដែកក្នុងក្រៅលើក្រោមស្អាតទាំងអស់បងប្អូនដូចកំពុងតាមដានអញ្ចឹងគឺខ្ញុំថតឲ្យច្បាស់ណាបាទច្បាស់សិនបងប្អូនមកផ្ទាល់គឺវាមិនខុសពីការ live នឹងហ្មងទេបាទវាខុសតិចតួចសំខាន់បងប្អូនមកផ្ទាល់បន្ថែមទៀតបាទដើម្បីធ្វើតេស្តម៉ាស៊ីនអីចឹងទៅបាទស្លាកលេខវែងមាន QR code ហើយបាទស្លាកលេខ2អក្សរបាទឡានអូខេបាទចឹងខ្ញុំថតពីខាងក្រោយស្មាបាទស្មាកន្លែងតាគៀននេះគឺស៊ីនមកវាតែម្ដងបងប្អូនស៊ីនមកវាតែម្ដងបាទយើងមើលពីខាងក្រោយមកទៅឡានស្អាតប៉ុណ្ណឹងបងប្អូនណាយកទៅស្រួលបាទឯកសារគ្រប់ពុនផ្លៃឈៀកបាទយើងចំមកកាផ្លេបាទឡានស្អាតតែម្ដងបងប្អូនណាទំនាឡានមកពីកូរ៉េចំអត់បុកអត់ប៉ះអត់កាត់តណាមកមុនបានមុនបងប្អូនណាបើសិនជាមើលឲ្យមានចំណាប់អារម្មណ៍តម្លៃលក់ធូរថ្លៃទេបាទលក់ធូរថ្លៃខោកជាងទីផ្សារណាបងប្អូនមកផ្ទាល់យើងនិយាយតម្លៃថែមថយទៀតបានបាទឥឡូវយើងមើលប៉ុណ្ណឹងបាទមានគ្រប់ការឡាយបងប្អូននេះវាបានតែ 80% នៃឡានទេបើទោះបីមិនក៏យើងមើលផ្ទាល់ប្រហែល 100% ដែរបងប្អូនបាទកង់នេះយកទៅប្រើតែម្ដងអត់ចាំបាច់ថែមថយទេឡានស្អាតអត់បុកអត់ប៉ះអត់កាត់តអូខេបាទឥឡូវបងប្អូនយើងមើលខាងមុខប្លុកម៉ាស៊ីនបាទយើងមើលប្លុកម៉ាស៊ីនបាទមុខឈូតគូតខ្ចីបាទខាងមុខក៏អត់មានប៉ះពីអីដែរបងប្អូនមើលណាឡានស្អាតណាទិញឡានហ្នឹងបងបាទឡានមូលឡានវាមូលអត់មានបុកប៉ះកាត់អត់កាត់តទេឯកសារគ្រប់តែម្ដងម៉ាស៊ីនអត់មានហុយមានហើយមានញុកអែទេបងប្អូនណាចាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់បានឡានស្អាតឡានម្ចាស់ដើមផ្ទាល់ទៅតែយកមកពីក្រុមហ៊ុនផ្ទាល់តែម្ដងឡានកូរ៉េចំអត់បុកអត់ប៉ះអត់កាត់តបងប្អូនណាបងប្អូនមកមើលទៅមិនខំម្ដងទេបាទយើងនឹងមានឡានច្រើនទៀតសម្រាប់បងប្អូនមើលតម្លៃក៏មានតាមហ្នឹងឲ្យបងប្អូនជ្រើសរើសទីតាំងឡាននៅទីក្រុងភ្នំពេញលេខទូរស័ព្ទមាន3ប្រព័ន្ធសម្រាប់បងប្អូនខលមកមើលបាទហើយសម្រាប់អ្នកតែទៅតែថ្មីមកកាន់ចុចមើលជួយ like ជួយ share ឲ្យបានច្រើនអត់ទេតាំងពីស្គាល់បងតើអូនអត់ទេដែលស្គាល់មនុស្ស
តាមមើលឲ្យពេញចិត្តកុំភ្លេចណាបងប្អូនមកមើលផ្ទាល់បន្ថែមទៀតវាបាន 100% បាទតម្លៃថ្លៃថ្នូរយើងអាចចរចាបន្ថែមថយទៀតបានណាអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតបាទបាយបាយ